ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមចេកសាយឿតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើចេកសាយឿឥឡូវយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកចេកស្រគាលចំនួន1ស្និតមកស្ងោរឲ្យឆ្អិនជាមុនសិននៅក្នុងការស្ងោរចេកនេះគឺយើងត្រូវដាក់ទឹកធម្មតាឲ្យហួសចេកប្រហែលជា3ថ្នាំងដៃចាក់ទឹករួចហើយគឺយើងត្រូវដាក់ចេកនោះស្ងោរនៅលើភ្លើងមធ្យមរយៈពេល1ម៉ោងមូលហេតុដែលយើងត្រូវដាក់ចេកស្ងោររហូតដល់រយៈពេល1ម៉ោងពីព្រោះថាបើសិនជាយើងមិនធ្វើបែបនេះទេចេករបស់យើងនឹងឡើងជាតិចត់កំឡុងពេលដែលយើងកំពុងតែរង់ចាំចេកគឺយើងឆ្លៀតពេលយកល្ងសមកលីងឲ្យហើយដូច្នេះបងប្អូនត្រូវលីងល្ងសនៅលើភ្លើងទាបរហូតដល់វាឡើងក្រហមនិងមានក្លិនឈ្ងុយចំពោះបរិមាណរបស់ល្ងសនេះគឺអត់កំណត់ទេប្រសិនបើបងប្អូនចូលចិត្តច្រើនគឺអាចដាក់ឲ្យច្រើនបាននៅពេលដែលល្ងរបស់យើងបានឡើងក្រហមនិងមានក្លិនឈ្ងុយហើយគឺយើងត្រូវយកវាមកបុកឲ្យបែកតិចៗបែបនេះឥឡូវនេះយើងបែរមកមើលចេករបស់យើងវិញគឺបានស្ងោររយៈពេល1ម៉ោងរួចហើយអញ្ចឹងបងប្អូនត្រូវស្រង់វាចេញមកនិងទុកឲ្យវាចុះត្រជាក់ជំហានបន្ទាប់គឺយើងនឹងយកគ្រាប់សាគូមកស្ងោរឲ្យឆ្អិនដែរដោយដាក់ដាំទឹកធម្មតាចំនួន2ខាប់ឬក៏កន្លះលីត្រឲ្យវាពុះសិនបន្ទាប់ពីទឹកបានពុះហើយគឺយើងត្រូវដាក់គ្រាប់សាគូនោះចូលទៅគ្រាប់សាគូដែលខ្ញុំប្រើគឺមានចំនួនកន្លះខាប់ឬក៏ស្មើនឹង1ខាំដាក់ចូលរួចគឺយើងត្រូវឧស្សាហ៍កូរវានៅលើភ្លើងរហូតដល់គ្រាប់សាគូរបស់យើងឡើងថ្លាទម្រាំតែគ្រាប់សាគូរបស់យើងបានឆ្អិននិងឡើងថ្លាគឺយើងត្រូវប្រើពេលប្រហែលជា15នាទីនៅពេលនេះគ្រាប់សាគូរបស់យើងគឺបានឡើងរីកនិងឡើងថ្លាហើយអញ្ចឹងបងប្អូនត្រូវស្រង់វាដាក់ចូលទៅក្នុងទឹកទឹកកកបែបនេះមូលហេតុដែលយើងត្រូវស្រង់វាដាក់ចូលទៅក្នុងទឹកទឹកកកគឺដើម្បីកុំឲ្យវារីកជាងនេះទៀតចាគ្រាប់សាគូរបស់យើងគឺបានឡើងថ្លាល្អមែនទែនអញ្ចឹងយើងនាំគ្នាមកធ្វើទឹកខ្ទិះដូងវិញម្ដងដោយចាក់ទឹកខ្ទិះដូងចំនួន2ខាប់ឬក៏ស្មើនឹងកន្លះលីត្រចាក់រួចហើយគឺយើងត្រូវដាក់ដាំទឹកខ្ទិះដូងនោះឲ្យវាពុះសិននៅពេលដែលទឹកខ្ទិះដូងពុះគឺយើងត្រូវយកស្លឹកតើយចំនួន3សន្លឹកបង់ចូលទៅបន្ទាប់មកគឺជាអំបិលចំនួនកន្លះស្លាបព្រាកាហ្វេស្ករសចំនួន6ស្លាបព្រាបាយឬក៏ស្មើនឹង80ក្រាមចាក់ចូលរួចគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកខ្ទិះដូងនោះក្រោយមកទៀតគឺយើងនឹងយកគ្រាប់សាគូដែលយើងបានចម្អិនរួចនឹងដាក់ចូលទៅជាចុងក្រោយគឺយើងនឹងយកម្សៅពោតចំនួន1ស្លាបព្រាបាយកន្លះមកលាយជាមួយនឹងទឹកធម្មតាកូរឲ្យសព្វចាក់ចូលទៅក្នុងទឹកខ្ទិះដូងនោះគឺយើងត្រូវចាក់ទឹកម្សៅពោតបណ្ដើរនិងកូរបណ្ដើរបើមិនអញ្ចឹងទេវាអាចធ្វើឲ្យទឹកខ្ទិះដូងរបស់យើងឡើងកកដុំនៅពេលនេះទឹកខ្ទិះដូងរបស់យើងគឺបានពុះហើយអញ្ចឹងបងប្អូនអាចលើកវាចុះបានឥឡូវនេះបង្អែមចេកសាយឿរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែយកចេកដែលយើងបានស្ងោររួចហ្នឹងមកកាត់ជាបន្ទះស្ដើងៗល្មម
បន្ទាប់ពីរៀបចេកដាក់នៅលើចានរួចគឺយើងគ្រាន់តែយកទឹកខ្ទិះដូងសាគូនោះមកស្រូបពីលើចំពោះបរិមាណទឹកខ្ទិះដូងគឺបងប្អូនអាចដាក់តិចឬច្រើនអាស្រ័យទៅលើរសជាតិរបស់ចេកនោះថាតើចេកនោះផ្អែមប៉ុណ្ណាជាចុងក្រោយគឺយើងគ្រាន់តែយកល្ងដែលយើងបានបុករួចនឹងមករោយពីលើបន្ថែមទៀតវាជាការស្រេចចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា